ចុងអ៊ុនប្រកាសចំហររងមក្នុងការពង្រឹងទំនាក់ទំនងកាន់តែស៊ីជម្រៅជាមួយលោកពូទីននៅព្រឹកថ្ងៃសប្តាហ៍នេះប្រមុខដឹកនាំកម្ពុជារបស់កូរ៉េខាងជើងលោកគីមចុងអ៊ុនបានបញ្ជាក់ពីគោលចំហរជាថ្មីក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការកាន់តែស៊ីជម្រៅជាមួយរុស្ស៊ីដោយលោកបានផ្ញើសារដោយផ្ទាល់ទៅកាន់លោកពូទីនប្រធានាធិបតីរុស្ស៊ីអំឡុងខូបរំដោះជាតិចេញពីអាណានិគមជប៉ុនយោងតាមសារព័ត៌មានក្នុងស្រុក KCNA បានបន្តថាលោកគីមបានផ្ញើសារយ៉ាងដូចនេះក្នុងការឆ្លើយតបទៅកាន់សាររបស់លោកពូទីនដែលបានផ្ញើមកដើម្បីអបអរសាទរថ្ងៃរំលឹកខួបរំដោះជាតិនៅថ្ងៃទី15ខែសីហាម្សិលមិញក្នុងសារនោះទៀតសោតលោកពូទីនបានផ្ញើនៅខ្លឹមសារដ៏មានអត្ថន័យមួយដោយនិយាយថាចំណងមិត្តភាពដែលកើតឡើងនៅពេលដែលទាហានសូវៀតប្រយុទ្ធប្រកៀកស្មាប្រយុទ្ធតទល់នឹងជប៉ុននាពេលនោះនឹងដើរតួនាទីជាសសរគ្រឹះនៃទំនាក់ទំនងប្រទេសទាំងពីរយ៉ាងណាក៏ដោយគេសង្កេតឃើញថាជំនួបកម្ពុជារវាងថ្នាក់ដឹកនាំទាំងពីររូបបានរៀបចំឡើងពីរដងរួចមកហើយក្នុងពេលមិនដល់មួយឆ្នាំផងដោយកាលពីខែមិថុនារដ្ឋាភិបាលព្យុងយ៉ាងបានចុះកិច្ចព្រមព្រៀងលើភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយជាមួយរុស្ស៊ីដែលក្នុងនោះរាប់បញ្ចូលទាំងកិច្ចព្រមព្រៀងការពារគ្នាទៅវិញទៅមកផងដែរសូមបញ្ជាក់ថាកូរ៉េខាងត្បូងអ៊ុយក្រែននិងអាមេរិកបានចោទប្រកាន់ចំចំថាលោកគីមចុងអ៊ុនកំពុងជួយរុស្ស៊ីដោយលក់គ្រាប់រ៉ុកែតនិងមីស៊ីលជាច្រើនគ្រាប់ឲ្យយកទៅប្រើប្រាស់ឆ្លៀនពៀនអ៊ុយក្រែនក្នុងនោះគេសន្និដ្ឋានថាកូរ៉េខាងជើងលក់អាវុធទាំងនោះគឺដើម្បីទទួលជំនួយសេដ្ឋកិច្ចនិងជំនួយផ្សេងៗផ្នែកយោធា